ខ្ញុំបាន46ថ្ងៃថ្ងៃនេះហើយខ្ញុំបាញ់ថ្នាំនេះបាន3ដងម្សិលមិញចប់វគ្គហើយនេះអឺដលងមើមណាប៉ិនប៉ិនម្រាមដៃ46ថ្ងៃនេះមើមវាអត់តន់រីកអស់ទេហើយមូលហេតុឯបានខ្ញុំប្រាប់ថាឲ្យបាញ់ឲ្យត្រូវវគ្គរបស់វាយើងដាំដំបង14ថ្ងៃយើងបាញ់វគ្គ1ហ្នឹងយើងបាញ់តែម្សៅទទេមកនេះបាញ់អានេះនេះបាញ់តានេះទទេមកក្នុងកញ្ចប់យើងលាយទឹក1000លីត្រមកបើយើងបាញ់នឹងម៉ាស៊ីនយើងអាចបាញ់បាន6ហាត់តែយើងបាញ់ធុងទួយហ្នឹងយើងបាញ់បាន4ហាត់ទេហើយវគ្គទី2យើងម្លងវា2អាទិត្យមកយើងបាញ់លាយវាចូលគ្នានេះបាទ1000លីត្រហ្នឹងយើងចាក់ពីទាំងពីរមួយឈុតហ្នឹងទៅយើងចាក់ទាំង1000លីត្រវគ្គ3យើងម្លងវា20ថ្ងៃមកនេះជាក់ស្ដែងដលងខ្ញុំបាញ់វគ្គ3ហើយហើយដើមវាប៉ុណ្នេះហើយនេះជាក់ស្ដែងវាដាក់មើមហើយហើយនេះវាអត់តន់រីកអស់ទេដល់ពេលយើងវគ្គ4យើង